មានសត្វលីមួយក្បាលកំពុងត្រចរដើររកចំណីសត្វលីនោះចេះតែដើរដើរក៏បានមកដល់ចំការពោតរបស់ស្វាយដាច់ចៃដាន់អេស្អីគេនោះជាសត្វស្អីហ៎ទៅមើលឲ្យចិត្តបន្តិចសិនអូជាសត្វលីទីតានេះសត្វលីអញឆាប់ចេញទៅកុំមកបំផ្លាញដំណាំរបស់យើងឲ្យសោះណាចេញភ្លាមទៅហ៎ខ្ញុំអស់កម្លាំងណាស់សូមអ្នកកំដាញ់ខ្ញុំអីឃ្លាន ខ្ញុំឃ្លានខ្លាំងណាស់តើអ្នកមានអាហារសេះសอลខ្លះទេឲ្យខ្ញុំសុំឆៃបន្តិចមកខ្ញុំមិនបានឆៃអីច្រើនថ្ងៃហើយឯងថាមិតនឹងឯងអត់ចំណៃច្រើនថ្ងៃហើយហ៎ត្រូវហើយខ្ញុំនឹងប្រពន្ធកូនខ្ញុំអត់មានចំណៃអីឆៃទេ អាកាសធាតក្តៅខ្លាំងពេកស្មៅនៅក្បែរចំរងរបស់ខ្ញុំងាប់អស់គ្មានសល់ខ្ញុំរកចំណីមិនបានទេមេតាដាក់ទានឲ្យខ្ញុំផងអើយមើលតែអែងកំពត់ដល់ហើយណោះអើយមិនអីទេអែងចាំនៅត្រង់នេះសិនហើយកុំអើទៅណានិយាយចាប់ស្វាយក៏រត់ទៅហៅមិត្តភ័ក្តិរបស់គេងើបស្វាយមើលទៅសត្លានីកូអណត់ណោះត្រីហើយតាពួកយើងគួរជួយវាយ៉ាងម៉េចដែរ មានជួយយ៉ាងម៉េចបើវាអត់ចំណៃគឺជួយរោគចំណៃឲ្យវាឆៃនឹងហើយត្រេះហើយសត្វលៀវាឆៃស្មៅជីអ ਹਾ ហាអញ្ចឹងបើយើងទៅជ្រូតស្មៅនៅក្នុងចម្ការពោតរបស់ស្វាយយើងមកឲ្យវាឆៃទៅចាំមិនដែរកំណត់ល្អទេល្អណាកូឡេនស្មៅនោះគ្នាគង់តែជ្រូតចោលទៅដែរអញ្ចឹងទៅជ្រូតយើងមកឲ្យលៀនេះឆៃតែម្ដងទៅវាក៏បានឆ្អែតហើយយើងក៏បានបន្តថែមទៀតផងតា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  ប្រញាប់ទៅជ្រោះស្មៅទៅអ៊ីចឹងចាំខ្ញុំជួយនាយីចាស់ពូកែក៏ប្រញាប់ទៅជ្រោះស្មៅនៅក្នុងចំការពោតលុះជ្រត់រួចហើយក៏នាំគ្នាត្រកងស្មៅម្នាក់មួយបាច់មួយបាច់ដាក់ពីលើក្នុងលានេះលីកំសត់ឯងយកស្មៅទាំងអស់នេះទៅឆៃនៅចំរុកឯងចុះបាទៗៗអរគុណហើយស្វាយអរគុណគ្រប់គ្នាដែលមានចិត្តទូលាយជួយយកអាសាខ្ញុំខ្ញុំត្រេកអរណាស់បែអ៊ីចឹងខ្ញុំសូមលាទៅវិញសិនហើយ អើអើឯងប្រញាប់ទៅចោះសត ok ្វលៀកក៏បានដ oh ែរចឹងទៅเฮ้ยរដូវនេះក្តៅស្ងួតហួតហែងណាស់ហើយក៏អត់មានភ្លៀងធ្លាក់ទៀតស្មៅនៅដមន់ខ្លះក៏ងាប់អស់អញ្ចឹងហើយទៅសត្វលៀននោះគ្នាពិបាករោគជំនៃយើងអាចជួយគ្នាបានក៏ចេះតែជួយទៅຫມົດរបស់ខ្ញុំមកចិត្តទូលាយមែនទែនត្រឹមត្រូវហើយណាសម្លាញ់ប៉ុន្មានថ្ងៃក្រោយមកសត្វលៀននោះក៏បានសំស្មៅពីស្វាយម្តងទៀតស្វាយនឹងຫມាត់ កកចេះតែជ្រុសស្មៅក្នុងចម្ការឲ្យលៀននោះជីរើរើបងសម្លាញ់បងមកវិញហើយហ៎បងមកហើយអូនណែអូនថ្ងៃនេះបងបានស្មៅមកច្រើនណាស់ពួកយើងឆៃពី២ថ្ងៃទៀតអត់ផងល្អណាស់បងគាត់ទៅពួកយើងសំណាងដល់ហើយណោះបានចំណៃមកឆៃស្រួលស្រួលដោយមិនបាច់ប្រឹងណែបងនៅចម្ការរបស់ស្្វាយនោះសម្បូរចំណៃណាស់មែនទេមែនហើយអូន នៅទីនេះសបោសបាយណាស់ស្អីក៏មានដែរប្រសើរណាស់បើអញ្ចឹងពួកយើងនាំកូននាំចៅទៅនៅចំការរបស់ស្្វាយតែម្ដងទៅអូននឹងបានសោយសកហើយបងក៏មនបាច់លើហាត់ត្រូវធ្វើដំណើរទៅមកទៅមកបែបនេះទៀតអាយ៉ាគុណិតអូនឯងល្អអន្តាមិនអីទេប្រពន្ធសម្លាញ់បងនឹងបញ្ញាក់ចាត់ការភ្លាម ស្អែកឡើងសត្វលិះឈ្មោលក៏បានធ្វើដំណើមកជុំការរបស់ស្វាយមិនដឹងទី។ស្មៅទាំងអស់នេះឯងឆៃ4-5ថ្ងៃទៀតមិនអស់ផងរួយរលហើយឯងប្រញាប់ទៅចុះ។អរគុណហើយស្វាយខ្ញុំមានរឿងមួយចង់ប្រាប់អ្នកគឺថាស្អែកនេះខ្ញុំសូមយកប្រពន្ធកូនខ្ញុំមកច្រកកោននៅជុំការរបស់អ្នកហើយសង្ឃឹមថាស្វាយមិនថាអីទេខ្ញុំលាទៅវិញសិនហើយណា។ សត្លៀមនោះក៏បានចេញទៅនេះពូអែងមានលើសត្លៀមនោះវានិយាយទេវាធ្វើបែបហ្នឹងមិនជ្រុលហូហាយពេកទេដឹងមិនហើយពូចង់ខំជួយវាប៉ុណ្ណឹងហើយតែវាបាច់ជាខ្ជិលច្រអូសមិនខំប្រឹងរកចំណេះដឹងខ្លួនឯងហើយចង់នាំបពួររបស់វាមកដេញឆៃស្រាប់ស្រាប់នឹងចម្ការរបស់ស្វាយទៀតប៉ិទ្ធជាលុបលុនពេកហើយមិនហើយសត្លៀមនេះវាលុបលុនណាស់ខ្ញុំមិនបដាយឲវាធ្វើបេះបដាស់ទៀតទេពូអែងទ្រជួយខ្ញុំណា ម are... ួយទៅស្វាយមានអីអឯងប្រាប់ពួកយើងមកចោះស្អែកឡើងសັດលីកំចិលក៏នាំប្រពន្ធកូនរបស់វាមកចំការពោតរបស់ស្វាយពិតមែនពួកយើងមកដល់ហើយមែនទេនៅចំការនេះមែនទេបងត្រូវហើយអេមកក៏ទៅជាអញ្ចឹងអ្នកណាមកធ្វើរបងចិត្តឆឹងឲ្យចោះពួកយើងចូលតាមណាទៅមែនហើយបង ចំការរបស់ស្វាយបាត់របងចុំវិញចិត្តទៅហើយมันអាចចូលទៅបានទេខ្ញុំថាពួកគេមានបំណងរេរាំងមិនឲ្យពួកយើងចូលមិនអីទេអូនបើចូលចំការរបស់ស្វាយមិនបានយើងចូលចំការជាប់នេះទៅក៏មានចំណីច្រើនមិនខាស់ដែរល្អបើអ៊ីចឹងយើងប្រញាប់ចូលទៅតបបងតោះតាចាស់កົບសតលីណ៎អានលីាចង្អាយអែងចង់មកបំផ្លាញដំណាំរបស់យើងមែនទេ កំពកិនទៅចែងភ្លាមទៅមើលរស់ស្អីគប់វាណានៃសិនទៅមើលអូយអូយកែគប់ត្រូវអូនហើយអូយឈឺណាស់ឈឺណាស់អាយយអូយត្រូវស្អីតែអូនឯងបងក៏ត្រូវមកដុំដីដែរអាយយចောက်អាលីជាអីអញមិនប្រមចែងមិនទេនេះណែនេះណែនេះណែអូយអូយតាតា តោះនៅត្រង់នេះទៀតមិនបានទេអូនបញាត់ទៅចម្រោករបស់យើងវិញទៅឲ្យឆាប់ឡើងអូយចាំអូនផងចាំអូនផងនៅទីបំផុតសັດលីលបលុនក៏ចាក់ចិញទៅដោយមិនបានចំណៃហើយត្រូវឈឺចាក់ត្រង់ខ្លួនថែមទៀតចំណេះជីកកឯងបុគ្គលលបលុនរមែងជួបសេចក្តីអន្តរាយសូមរងចាំទស្សនាវះបន្តព្រុតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ច្រើន